ជាបឋមខ្ញុំប្រកាសថាអាត្មាភាពសូមលំអរលំអរកាយក្រថុយបង្គំចំពោះគុណនៃប្រតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងនិងចម្រើនពរដល់ញាតិញោមស្រីប្រុសទាំងអស់ដែលបានតាមដានស្ដាប់នៅកម្មវិធីពរជ័យជីវិត ថ្ងៃនេះកម្មវិធីពរជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដោយសពមួយដងប៉ុន្តែយើងមិនបាននឹងអានប្រវត្តិសាស្ត្រឬក៏នីតិនប្រវត្តិសាស្ត្រដែលលោកបងម្ចាស់អវិខេបោខំមិនលឿមបាននីតិនក៏ដូចជាបានបកស្រាយកន្លងមកទេបងអញ្ចឹងថ្ងៃនេះយើងចូលនៅក្នុងរឿងមហាភារតយុទ្ធដែលជាភាគបន្តរបស់យើង អញ្ចឹងមុននឹងនិទានក្នុងរឿងនេះគឺអាត្មាប្រកាសតកតងឧបត្ថម្ភកម្មវិធីរបស់យើងផងដែរដែលមានលេខទូរស័ព្ទ0983 5539 89 និង20 09 0653 59 85 និង 069 80 59 89និង 29ព្រោះអញ្ចឹងខ្វាន់តែខុសក្បាលដំបងទេ ហើយលេខចុងក្រោយគឺដូចគ្នាបងហ្នឹង 5739 និង 29 អញ្ចឹងយើងនឹងចូលដល់ចំពុក4បងដែលនិទានអំពីសារថីរបស់រតយានៅថ្ងៃទី 17 បងថ្ងៃទី 17នៃមហាសង្គ្រាមហ្នឹងក៏ចាប់ផ្ដើមជាមួយនឹងការរះឡើងនៃព្រះអាទិត្យ ទុរយោទ្រង់យាងទៅកាន់តង់សាលាទាំងប្រលឹមអុលដើម្បីត្រាស់ទៅព្រះអង្គថាទូបង្គំមករកព្រះអង្គក្នុងសំណុំពរមួយទូបង្គំសូមលំអោនកាយថ្វាយបង្គំដល់បាទីព្រះអង្គដើម្បីនឹងសូមសេចក្តីមេត្តាករុណាដល់សំខាន់មួយពីព្រះអង្គថ្ងៃនេះរតយាជួបជាមួយអរជូនក្នុងការប្រយុទ្ធគ្នារតយាអាចឈ្នះសង្គ្រាមបានដូចងាយប្រសិនបើគេមានសារថីខ្លាំងដូចគ្រឹស្ណា ទូបង្គំសូមអង្វរដោយគោរពបំផុតឲ្យព្រះអង្គព្រមធ្វើជាសារថីរបស់រតយាដែលជាសម្លាញ់ដ៏ថ្លៃថ្លារបស់ទូបង្គំគ្មាននរណាក្រៅពីព្រះអង្គទេដែលមានសមត្ថភាពគ្រប់គ្រាន់អាចកាន់បង្ហៀសឲ្យរតយាបានព្រះអង្គឃើញហើយថាទូបង្គំកំពុងជួបនឹងវិបត្តិព្រោះនឹងជាពាក្យរបស់រតយាហើយរតយាជាអ្នកមានប្រៀបលើអរជូនឆ្ងាយណាស់ ប៉ុន្តែដោយសារឧបសគ្គមួយមុខនេះឯងទើបរតយាមិនអាចសម្លាប់អរជូនបានព្រោះអញ្ចឹងរតយាមានប្រៀបលើអរជូនប៉ុន្តែដោយសារតែអត់មានសារថីអីទៅទើបមិនអាចនឹងឈ្នះអរជូនទេព្រោះគឺទុរយោធបានប្រើពាក្យបែបហ្នឹងសូមព្រះអង្គទោតកងទ័ពរបស់ទូបង្គំមើលពីមុនមានច្រើនសន្ធឹកសន្ធមណាស់តែឥឡូវកំពុងរលួអស់បន្តិចម្ដងបន្តិចម្ដងដោយទឹកទន្លេនីរដូវប្រាំង ទូបង្គំមានមហាវីរៈបរោះជាច្រើនដែលកំពុងប្រយុទ្ធដើម្បីទូលបង្គំហើយមួយចំនួនធំក៏ទ្រង់បានពលីទៅហើយគឺទ្រង់ពលីដើម្បីការពារជីវិតទូលបង្គំទូលបង្គំមិនដឹងថាតើទូលបង្គំត្រូវធ្វើដូចម្តេចដើម្បីអាចគេចផុតពីបាបកម្មដែលកើតឡើងពីការសម្លាប់មនុស្សម្នាដ៏ច្រើនបែបនេះទេប៉ុន្តែពេលនេះយើងកំបាច់ខ្វល់ពីរឿងទាំងអស់នេះអី នៅក្នុងជួរកងទ័ពនេះចំនួនវីរៈបរោះនៅសល់តិចតួចណាស់ហើយមានតែព្រះអង្គប៉ុណ្ណោះដែលជាអ្នកខ្លាំងពូកែជាងគេនឹងអាចជួយទូបង្គំឲ្យឈ្នះសង្គ្រាមបានរតយាប្រកាសជាអាចសម្លាប់អរជូនបានបើបានព្រះអង្គធ្វើជាសារថីរបស់គេព្រះអង្គក៏ជាអ្នកយកប្រតីទុកដាក់ចំពោះសុខុមាលភាពរបស់ទូបង្គំដូចតែរតយាដែរ សម្បីតែពួកទេវតាក៏មិនអាចធ្វើរតយាបែកផងតើទូបង្គំចាំទៅប្រួយបារម្ភធ្វើអ្វីជាមួយមនុស្សសាមញ្ញដោយអរជូននេះសូមព្រះអង្គសពប្រតិចំពោះសំណើរបស់ទូបង្គំហើយសាលាយានឹងទ្រង់ពិរោធយ៉ាងខ្លាំងនឹងទូរយោធឬក៏មានបន្ទូលទាំងច្រឡោតថាទូរយោធបាននេះបានន័យថាព្រះអង្គកំពុងប្រមាថទូបង្គំ ព្រះអង្គគ្មានសិទ្ធអ្វីនឹងមកសូមឲ្យទូបង្គំបំពេញកិច្ចការនេះទេនៅក្នុងមនោសញ្ចេតនានៃសេចក្តីស្នេហារបស់ព្រះអង្គចំពោះរតយាព្រះអង្គដូចជាលើកដំកើងរតយាហួសហេតុពេកហើយ
ការបញ្ចេញទឹកមុខនៃសេចក្តីស្រឡាញ់នេះធ្វើឲ្យរដ្ឋាការកាន់តែបានចិត្តកាន់តែគិតថាខ្លួនគេនោះកំពុងតែឧត្តមឧត្តមលឺណានណាទាំងអស់ព្រះអង្គកំពុងព្យាយាមបញ្ចុះបញ្ចូលទូបង្គំដែលជាមហាក្សត្រីសឹកឲ្យបំពេញការងារជារបស់សោតបុត្រឲ្យមនុស្សម្នាក់ទៀតក្នុងវណ្ណៈសោតបុត្រអោទុរយោធអើយតើព្រះអង្គកើតសតិវិបលាសយ៉ាងម៉េចទៅហើយណោះនេះមិនបានន័យថាព្រះអង្គកំពុងបង្ខំទូបង្គំឲ្យធ្វើការជាមួយការមួយដែលអន់ហួសពីសមត្ថភាពទូបង្គំទេឬពួកសោតៈគ្រាន់តែជាអ្នកនៅគល់ចៅវៅរងចាំការហៅការប្រើនៅក្នុងរាជវាំងទេតើពួកសតបុត្រគ្រាន់តែពួកគេនេះសម្រាប់ឲ្យកាន់រំពាត់និងមង្ហាសេះដើម្បីបរទេសថ្វាយពួកស្ត្រីទូបង្គំជាមហាក្សត្រីដែលបានទទួលរាជាពិសេសតាមការជ្រោយទឹកកុនឌីត្រឹមត្រូវមានមកុដរាជសម្រាប់ពាក់ហើយថែមទាំងជាមហារតកៈទៀតផងទូបង្គំធ្លាប់បានប្រយុទ្ធក្នុងសង្គ្រាមធំធំមិនដែលចាញ់ម្ដងណាទេពេលនេះព្រះអង្គក៏មកសុំឲ្យទូបង្គំបំពេញសេវាធនអនមួយឲ្យមនុស្សថ្នាក់ទាបម្នាក់ជាសោតបុត្រតើគេអាចឲ្យមហាក្សត្រីមួយអង្គដែលបានទទួលការប្រោះព្រំដោយទឹកកុនឌីធ្វើជាសារថីឲ្យមនុស្សក្នុងវណ្ណៈទាបជាងកើតដែរឬប្រងមានបន្ទូលមើលតែរដ្ឋយាខ្ពងខ្ពស់ជាងទូបង្គំរដ្ឋយាស្មើនឹងទូបង្គំពីកាលណាហើយទូបង្គំអាចសម្លាប់មនុស្សនេះបានដោយងាយទៀតផងប្រងជាច្បាស់ជាបានគិតពីគម្រោងនេះឡើងដោយចេតនាតែម្ដងសូមទ្រង់ទតទៅកៅតនដាក់និងសររបស់ទូបង្គំទាំងនេះមើលសូមទ្រង់ទតរាជរដ្ឋនិងអសដរដ៏ល្អល្អរបស់ទូបង្គំមើលទូបង្គំអាចប្រយុទ្ធតទួជាមួយព្រះអិនទាំងយកជ័យជំនះបានផងថ្ងៃនេះព្រះអង្គបានមើលងាយមើលថោកសត្រីសឹកមួយអង្គទូបង្គំអាចប្រយុទ្ធឈ្នះរតយានិងអរជូនហើយនិងគ្រឹស្ណាគឺទាំង3អ្នកនេះរួមគ្នាទូបង្គំមិនសប្បាយចិត្តជាមួយព្រះអង្គនិងវិចាររបស់ព្រះអង្គទេព្រោះវិចាររបស់ព្រះអង្គជាការមើលងាយមើលថោកដល់ទូបង្គំព្រះអង្គទូបង្គំនឹងត្រឡប់ទៅនគររបស់ទូបង្គំវិញព្រោះព្រះអង្គមិនសមនឹងទទួលសេចក្តីស្រឡាញ់ស្មោះស្ម័គ្ររបស់ទូបង្គំចំពោះព្រះអង្គទេហើយសលយានឹងក៏ចាប់ផ្ដើមចាក់ចេញពីសភាប៉ុន្តែទុរយោធនឹងក៏ប្រញាប់ទៅស្ទាក់ផ្លូវរួចស្ថិតនៅចំពោះមុខព្រះអង្គទាំងព្រះហស្សនឹងលើកប្រណម្យនឹងព្រះជលនេតនៃសេចក្តីព្រួយបារម្ភហោរហាមមកលើព្រះកណ្ដាក់ទាំងទ្វេព្រោះទ្រង់ត្រាស់ទៅសលយាបន្ថែមទៀតថាអម្ចាស់ព្រះអង្គមិនគួរទ្រង់ពិរោធនឹងទូបង្គំទេទូបង្គំពុំមានបំណងអ្វីនឹងបន្ទាបបន្ថោកព្រះអង្គទេហើយក៏មិនបានគិតថារដ្ឋយានេះប្រសាខ្ពង់ពុះជាងព្រះអង្គដែរទូបង្គំដឹងអស់ហើយអំពីព្រះអង្គផ្ទាល់និងសេចក្តីអង្អាចដ៏ថ្លៃថ្លារបស់ព្រះអង្គក្នុងការប្រយុទ្ធគ្នាតទួរដ្ឋយាមិនអាចទប់ទល់នឹងរដ្ឋានុភាពរបស់ព្រះអង្គបានទេគឺព្រះអង្គប្រកាសជាខ្លាំងពូកែជាងរដ្ឋយាមែនទូបង្គំដឹងថាដែលព្រះអង្គបានទទួលប្រណិមថាសលយានេះព្រោះព្រះអង្គហាក់ដូចជាសដ៏មុតមួយដែលរលចូលទៅក្នុងបេះដូងរបស់ប្រចាំមិត្តទូបង្គំសូមទូលថ្វាយព្រះអង្គអំពីមូលហេតុពិតនៃសំណើរបស់ទូបង្គំនេះទូបង្គំដឹងថារដ្ឋយាមានប្រៀបជាងអរជូនប៉ុន្តែគេក៏ត្រូវមានសារថីម្នាក់ដែលមានប្រៀបជាងសារថីរបស់អរជូនដែរនៅក្នុងលោកនេះព្រះអង្គជាមនុស្សតែម្នាក់គត់ដែលមានប្រៀបជាងគ្រឹស្ណាឆ្ងាយណាស់ណាហើយនេះហើយទើបបានជាទូបង្គំសូមឲ្យព្រះអង្គជួយកាន់បង្ហៀសេះឲ្យរដ្ឋយាហាក់បីដូចជាប្រព្រំកាន់បង្ហៀសេះថ្វាយព្រះវិស្ណុក្នុងពេលដែលព្រះវិស្ណុធ្វើគត់ពួកត្រីបុរៈនោះដែរអង្គម្ចាស់ជីវិតបើតាមពិតទៅព្រះអង្គអាចបូរិច្ចរតបានល្អប្រសើរជាងគ្រឹស្ណាទ្វេដងឯនោះផងលោកសរិយាបានឮព្រះវិចារទុរយុទ្ធដូច្នោះហើយនឹងព្រះអង្គក៏ត្រាស់ថាថ្ងៃនេះព្រះអង្គមានបន្ទូលក្នុងចំណោមពួកវីរៈបរោះជាថាទូបង្គំមានប្រៀបជាងគ្រឹស្ណាទូបង្គំមានសេចក្តីរីករាយណាស់ជាមួយនឹងការកត់សម្គាល់នេះទូបង្គំសុខចិត្តធ្វើជាសារថីរបស់រតយាចោះបងចឹងគាត់តែទុរយោធនឹងបញ្ចុះបញ្ចោតិចសលយានឹងក៏ព្រមធ្វើជាសារថីរបស់ទុរយោធចឹងទៅដែរតែព្រះអង្គចាត់ទុកថាទូបង្គំជាមនុស្សតែម្នាក់គត់ដែលអាចបំពេញការងារជាសារថីនេះបាន
ដូច្នេះទូបង្គំត្រូវតែទទួលយកទៅចោះព្រោះនឹងពាក្យរបស់សាលីយាហើយក៏បន្តទៀតថាទូបង្គំសូមសន្យាជាមួយព្រះអង្គនឹងនៅចំពោះមុខវីរៈបរិសទាំងនេះថាទូបង្គំនឹងយល់ព្រមកាន់ខ្សែបង្ហៀសេះឲ្យរដ្ឋាភិបាលដងចោះហើយទូរយោនឹងក៏លុតចង្គង់ថ្វាយបង្គំដល់ព្រះបាទទីសាលីយាដែលជាសក្ខីភាពនៃសេចក្តីកតញ្ញូនិងសេចក្តីរីករាយមុននឹងយាងទៅរករដ្ឋាភិបាលជាទីស្នេហារបស់ព្រះអង្គ ដើម្បីពំនាំដំណឹងស្ដីពីវាសនាល្អដែលកំពុងធ្លាក់មកដល់ព្រះហស្តទាំងព្រះអង្គទាំងពីរបន្ទាប់ពីនោះមកទូរយោគក៏ត្រឡប់ទៅរកសាលីយាវិញដើម្បីទូលទៅក្សត្រីអង្គនេះថាទូបង្គំចង់ទូលថ្វាយព្រះអង្គអំពីរឿងខ្លះព្រះមហាបរាសុរាមបានទទួលសាស្ត្រាវុធទៅទាំងអស់ពីព្រះវិស្ណុហើយព្រះអង្គរក្សាអាវុធទាំងនេះនៅនឹងព្រះអង្គ ព្រះវិស្ណុបានត្រាស់នឹងព្រះអង្គថាអាវុធទាំងនេះមិនត្រូវឲ្យទៅអ្នកណាជាត្រកោលថោកទាបកាន់ទេបរាសូរាមក៏យល់ព្រមដែលថាព្រះអង្គបានរដ្ឋាយាជាសិស្សព្រះអង្គក៏ប្រគល់សាស្ត្រាវុធទាំងនោះទៅរដ្ឋាយាព្រមជាមួយនឹងកៅតនដៈរបស់ព្រះអង្គផ្ទាល់ដែលមានឈ្មោះថាវិជ័យនោះទៀតផងអង្គម្ចាស់អើយបរាសូរាមជាមហាបរិសដ៏កំពូលដែលមានទេពកោសលខាងចក្រខុនត្រយារោមដ៏ជ្រៅជ្រះ ព្រះអង្គច្បាស់ជាដឹងថារដ្ឋាយានេះមិនមែនជាអ្នកកើតក្នុងត្រកូលសោតទេអញ្ចឹងហើយបានជារដ្ឋាយាសមនឹងទទួលអំណោយទាំងនេះពំនោះទេបរាសូរាមមិននឹងប្រទានអាវុធទាំងនេះទៅរដ្ឋាយាតាំងពីយូរណាស់មកហើយទូបង្គំតែមានអារម្មណ៍ថារដ្ឋាយាមិនមែនជាសោតបុត្រទេថាគេនោះប្រកាសជាបុត្ររបស់ព្រះអង្គម្ចាស់ក្សត្រី នៃត្រកោដ៏ខ្ពង់ខ្ពស់ណាមួយហើយប៉ុន្តែជាបុត្រចិញ្ចឹមរបស់អតិរដ្ឋៈព្រោះទូបង្គំសង្ស័យតែរដ្ឋាយាជាបុត្រទេវតាអង្គណាមួយជាមិនខានហើយគេកំពុងខ្លាយទៅជាក្សត្រមួយអង្គប្រហែលជាមេដារបស់គេបានបោះបង់គេចោលតាំងពីគេកើតមកក្នុងបំណងលះអាថ៌កំបាំងអ្វីមួយ វីរៈបរមម្នាក់នេះដែលមានរស្មីចេញពីដងខ្លួនដោយព្រះអាទិត្យមិនអាចជាសោតបុត្រកើតទេមិនដែលមានសត្វក្តាន់បង្កើតកូនមកជាខ្លាដំបងទេតើព្រះអង្គមានកត់សម្គាល់ឃើញស្មារបស់គេធំទូលាយនឹងដៃរបស់គេវែងៗហើយល្អល្អឬទេលក្ខណៈទាំងនេះមិនអាចជាលក្ខណៈរបស់សោតបុត្រដែលជាអ្នកបរិសុទ្ធនោះទេ ទូបង្គំយល់ថារដ្ឋាយាជាក្សត្រីដែលប្រសូតពីស្ត្រីជាអ្នកនៅក្នុងត្រកូលខ្ពស់និងមានបិតាជាទេវតាហើយហាក់ដូចជាមានភាពងងឹតអន្តការល្វីមួយដុំធ្លាក់មកក្របនឹងដប់គីជុំជិតប៉ុន្តែខ្លួនរបស់រដ្ឋាយាមានសម្បល់ភ្លឺថ្លាបីដូចព្រះសូរិយាចាំងរស្មីចេញពីដុំពពកដ៏ខ្មៅងងឹតបំផុត ថ្ងៃណាមួយការសង្ស័យរបស់ទូបង្គំនឹងត្រូវចេញបំភ្លឺឲ្យឃើញច្បាស់ហើយទូបង្គំនឹងបានទៅជាមនុស្សម្នាក់ដែលបង្ហាញជូនសកលលោកឲ្យឃើញថារដ្ឋាយានេះជាក្សត្រីជាអ្នកកើតមកដើម្បីគ្រប់គ្រងសកលលោកព្រះអង្គប្រកាសជាអាចឃើញការពិតការសង្ស័យរបស់ទូបង្គំមិនអាចខុសការទេបើរដ្ឋាយាមិនមែនជាមនុស្សឧត្តុង្គឧត្តមទេតើហេតុម្តេចក៏បានជាគេខ្លាំងពូកែខាងការបាញ់ធ្នូលើសអរជូន មិនមែនជារឿងអាម៉ាស់ទេដែលព្រះអង្គធ្វើជាសារថីរបស់គេនោះហើយសាលីយានឹងក៏មានការពេញចិត្តពេញប្រតីនឹងសេចក្តីបញ្យលនេះណាស់ព្រោះទ្រង់ក៏ព្រះអលង្កណៈទូរយោធទាំងមានព្រះតម្រាស់តបទៅវិញថាទូបង្គំពេញចិត្តនឹងព្រះអង្គណាស់ទូបង្គំនឹងខិតខំបំពេញប្រតីព្រះអង្គឲ្យអស់ពីសមត្ថភាព ក៏ប៉ុន្តែទូបង្គំសូមនិយាយបន្ថែមពីរឿងខ្លះដែលអាចជាពាក្យដាច់សាច់ក៏បានដើម្បីសេចក្តីស្នេហារបស់ទូបង្គំចំពោះព្រះអង្គសូមព្រះអង្គនឹងរដ្ឋាយាកុំប្រកាន់សម្ដីមុតមុតនេះទូបង្គំស្អប់លក្ខណៈ៤យ៉ាងដែលនៅក្នុងខ្លួនមនុស្សគឺបន្ថោខ្លួនឯងតាមសិយមនៈគឺយល់ថាខ្លួនឯងអន់ជាងគេនេះមួយនិយាយលើកដំកើងខ្លួនឯងឬថាអង្គុយលើចង្អេរលើកខ្លួនឯងនេះមួយ យល់ឃើញថាយោបល់របស់គេខុសជារហូតនេះមួយធ្វើរឹកជាអ្នកក្លាហាននេះមួយបើទូបង្គំឃើញមានលក្ខណៈណាមួយក្នុងចំណោមលក្ខណៈទាំងនេះនឹងរដ្ឋាយាទូបង្គំនឹងចាប់កំហុសរដ្ឋាយាភ្លាមហើយសូមឲ្យរដ្ឋាយានៅស្ងៀមមិនឲ្យតវ៉ាជាដាច់ខាត
Rataya, go madala mom, for Sadam Lu, a capipit sacrini, I drum in Matu, Tang in Yum, Ta Tum Kumri Grina, Dai Ban, Tatu, get the you, dog punk poopy, a sick day subbora, Robopra on. Tul Bunkum mean more than that pip at Opoma, Kalba mean a rum tie. ព្រះមហាសាលយាគឺជាសារថីរបស់ទូលបង្គំទូលបង្គំសូមថ្លែងអំណរប្រគុណដោយសេចក្តីគោរពជាទីបំផុតចំពោះព្រះអង្គដែលបានប្រទានសេចក្តីអនុគ្រោះនេះមកដល់ទូលបង្គំព្រះបាទសាលយាទ្រង់រីករាយក្នុងប្រទេសណាស់ជាមួយនឹងការពោលពាក្យពេចន៍ដែលពេញដោយសេចក្តីគោរពរបស់រដ្ឋាភិបាលនឹងសាលយាក៏ទៅរៀបចំមហារាជរដ្ឋ របស់រដ្ឋាភិបាលនឹងឲ្យបានសពគ្រប់អស់ទើបនាំយករាជរដ្ឋនោះមកបង្ហាញរដ្ឋាភិបាលរដ្ឋាភិបាលលុះយើងប្រតិក្សិណរួចហើយនឹងរដ្ឋាភិបាលក៏សម្ដែងសេចក្តីអភិវន្តនកិច្ចចំពោះព្រះរាជយាននេះរួចទើបថ្វាយបង្គំព្រះតិច្ចក្រោយបងហើយរាជរដ្ឋនេះជាទីនាំនាងទីនាងបងឬក៏ អាចថាជាទីនាងដ៏មានតម្លៃបំផុតរបស់រដ្ឋាភិបាលរដ្ឋាភិបាលនឹងក៏សូមឲ្យសាលាឡើងគង់លើរាជរដ្ឋជាមុនសិនរួចទៅព្រះអង្គឡើងជាក្រោយគឺទិដ្ឋភាពមួយគួរឲ្យចង់គយគុណជាពុនពេកពីព្រោះថាគេឃើញរដ្ឋាភិបាលនឹងសាលាឡើងចាំងរស្មីបីដូចជាព្រះអាទិត្យនិងព្រះអគ្គីនៅក្បែរគ្នាទ្រង់រៀបចំបញ្ជារាជរដ្ឋឲ្យឈ្មោះទៅមុខសំដៅកងទ័ពបានរវៈ ទូរយោគក៏នៅទីនោះដែរហើយទ្រង់មានបន្ទូលលាគ្នាជាមួយនឹងព្រះតម្រាស់ថាអ្វីដែលភីស្ម័គ្រនឹងត្រូនៈធ្វើមិនកើតនោះថ្ងៃនេះរដ្ឋាភិបាលនឹងធ្វើឲ្យបានសម្រេចខ្ញុំដឹងហើយថាថ្ងៃនេះជាថ្ងៃអស្ចារ្យបំផុតនៅក្នុងជីវិតរបស់ព្រះអង្គនិងរបស់ខ្ញុំសូមទៅចុះណាសម្លាញ់ហើយសូមឲ្យបានឲ្យសម្លាញ់ត្រឡប់មកវិញជាមួយនឹងជោគជ័យរដ្ឋាភិបាលក៏ឆ្លើយតបមកវិញថា ទូលបង្គំប្រកាសជានឹងប្រឹងប្រែងឲ្យអស់ពីសូមព្រះអង្គចាំថារដ្ឋាភិបាលរបស់ព្រះអង្គនឹងខិតខំឲ្យអស់ពីកម្លាំងកាយនិងកម្លាំងចិត្តលែងគិតដល់សេចក្តីឈឺចាប់គិតតែពីយកជោគជ័យថ្វាយព្រះអង្គឲ្យបានអ្វីដែលសេសសល់ពីនេះត្រូវឲ្យស្ថិតនៅក្នុងកណ្ដាប់ដៃនៃព្រំលិខិតចោះប្រងត្រូវចងចាំអំពីករណីនិភងណាទូរយោធទូលបង្គំសូមលាសិនហើយ ហើយសម្លាញ់តាំងពីអស់នឹងក៏បែកគ្នាបន្តពីបានចាប់ច្របាច់ប្រហោះគ្នាដែលជាសញ្ញានៃសេចក្តីស្នេហាយ៉ាងប្រោប្រដាច់មករួចហើយរដ្ឋាភិបាលក៏បែកចេញពីទូរយោទៅដើម្បីចាប់ដើមធ្វើដំណើរជិះចុងក្រោយបង្អស់របស់ព្រះអង្គព្រះជលនេតដែលហូរចេញមកដោយឯងបង្ហាញឲ្យព្រះអង្គជ្រាបពីវាសនាព្រះអង្គយ៉ាងច្បាស់ថា នេះជាថ្ងៃចុងក្រោយបំផុតនៃជីវិតដ៏សែនអភ័ព្វរបស់ព្រះអង្គហើយពេលនេះក៏ជាការជួបគ្នាចុងក្រោយបំផុតជាមួយសម្លាញ់ទូរយោធរបស់ព្រះអង្គផងដែរអញ្ចឹងនៅក្នុងចម្ពោះ4ហ្នឹងក៏ចប់ប៉ុណ្ណេះហើយអាត្មានឹងចូលដល់ចម្ពោះ5តែម្ដងបងដែលនិទានអំពីយុទ្ធិសេរៈរងរបួសបងអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងបន្តតែម្ដងនៅលើរាជរដ្ឋ រដ្ឋាភិបាលមានបន្ទូលថាសាលយាសូមទ្រង់នាំទូបង្គំទៅឲ្យដល់ចំពោះមុខបណ្ឌវៈទូបង្គំនឹងកំទេចពួកនេះអស់ទូបង្គំនឹងសម្លាប់អរជូនឲ្យបានដើម្បីយកជ័យជំនះក្នុងសង្គ្រាមសាលយាក៏នឹកដល់ការសន្យារបស់ព្រះអង្គចំពោះយុទ្ធិសេរៈព្រះអង្គត្រូវតែប្រឹងផ្គាប់សេចក្តីសោមនស្សរបស់រដ្ឋាភិបាលនឹងឲ្យបានច្រើនបំផុតតាមដែលព្រះអង្គអាចធ្វើបាន ព្រះអង្គពោសរសើរអរជូននឹងពួកបណ្ឌវៈថាព្រះអង្គមិនគោមានមហិច្ឆតាខ្លាំងក្លាអីដល់ម្លឹងហេតុម្តេចបានជាព្រះអង្គហ៊ានមើងងាយមើលថោកពួកបណ្ឌវៈព្រះអង្គអាចមានបន្ទូលដូចនេះរហូតដល់បានលើសម្លេងទម្លុះខ្សែកៅតនដៈព្រះអង្គអាចមានបន្ទូលដូចនេះរហូតដល់បានឃើញភីមៈកំទេចកងទ័ពដំរីនិងអាចមានបន្ទូលដូចនេះរហូតដល់បានឃើញ យុទ្ធិសេរៈនិងព្រះអនុជកាន់កៅតនដៈនិងព្រួយមុតមុតរួចព្រះអង្គនឹងលែងមានបន្ទូលការទៀតហើយទូបង្គំបានដឹងពីរាធានុភាពរបស់ពួកបណ្ឌវៈច្បាស់ណាស់
ឯព្រះអង្គវិញច្បាស់ជាមិនទាន់ដឹងទេហើយរដ្ឋាភិបាលហ្នឹងក៏តបទៅវិញថាទូបង្គំមិនចង់និយាយផ្សាញ់ផ្សាលទៅព្រះអង្គវិញទេព្រោះវានាំឲ្យព្រះអង្គរង្គិសប្រតិសូមព្រះអង្គគិតតែពីបរិជ្ជរដ្ឋបន្តទៅមុខទៀតទៅបានហើយហើយរិជ្ជរដ្ឋហ្នឹងក៏ចេះតែបោលទៅមុខយ៉ាងស្រួលរដ្ឋាភិបាលដែលស្ទាត់ជំនាញខាងការទូតទាយតាមរយៈប្រភ្នូនានាហ្នឹងចេះតែឃើញថាគ្មានសញ្ញាណាមួយល្អចំពោះព្រះអង្គឡើយទ្រង់ជ្រាបថាប្រភ្នូទាំងអស់សុទ្ធតែមានន័យជាអពមង្គលសម្រាប់អនាគតរបស់ព្រះអង្គទោះបីជាយ៉ាងនេះក្តីព្រះអង្គគ្រាន់តែញាក់ព្រះអង្គសារជាសញ្ញាថាព្រះអង្គមិនជឿហើយក៏មិនខ្វល់ដែរព្រះអង្គក៏ចេះតែបន្តដំណើរទៅមុខទៀតតាមធម្មតាចំណែករដ្ឋាភិបាលក៏បញ្ចេញប្រសិទ្ធិការមួយជាប់ដោយភាពល្វីងជូចត់នៅតាមដងផ្លូវសាលយានៅតែមានបន្ទូលសរសើរពួកបណ្ឌវៈជារហូតជាពិសេសសរសើរអរជូននិងសម្ដែងការមិនចុះសម្រុងជាមួយនឹងរដ្ឋាយាពួកគឺមិនចុះសម្រុងនឹងគំនិតរបស់រដ្ឋាយាទេនេះបានន័យថាព្រះអង្គមានបន្ទូលបញ្ឈឺប្រតិរដ្ឋាយាតែម្ដងលុះយល់ច្បាស់យ៉ាងនេះហើយរដ្ឋាយាក៏មានបន្ទូលតបទៅវិញថាព្រះនាមរបស់ព្រះអង្គនេះសមនឹងព្រះអង្គមែនព្រះអង្គមានតម្រាស់ដ៏សាហាវមួយដែលបុកទម្លុះទៅក្នុងបេះដូងទូលបង្គំដែលចំចំដែលធ្វើឲ្យទូលបង្គំឈឺផ្សាជាពន់ពេកទូលបង្គំមិនយល់សោះថាតើហេតុអ្វីក៏បានជាព្រះអង្គធ្វើដូច្នេះចំពោះទូលបង្គំប៉ុន្តែទូលបង្គំមិនប្រកាន់ទេទូលបង្គំគិតតែទៅលើករណីកិច្ចរបស់ទូលបង្គំសម្រាប់ថ្ងៃនេះទូលបង្គំដឹងថាមានរឿងបែបនេះមួយគឺព្រំលិខិតប្រហែលជាកំពុងតែចាំខ្លំមើលពីជីវិតរបស់មនុស្សម្នាផងគ្នាព្រំលិខិតវាធ្វើឲ្យសកម្មភាពនៅពេលណាសកលលោកដេកលក់គឺវាធ្វើសកម្មភាពមួយយ៉ាងចម្លែកនៅពេលដែលទូបង្គំឃើញត្រូណៈត្រូវគេសម្លាប់និងឃើញភីស្មបាលីទូបង្គំក៏ដឹងភ្លាមថាមនុស្សគ្មានអំណាចអ្វីទាំងអស់ក្នុងកណ្ដាប់ដៃនៃព្រេងវាសនាប៉ុន្តែអនាគតរបស់មនុស្សនៅក្នុងកម្រិតណាមួយនោះក៏ស្ថិតនៅក្នុងដៃរបស់ខ្លួនឯងផ្ទាល់ដែរបើសេចក្តីស្លាប់នៅលើសមរភូមិជាវាសនាចុងក្រោយបង្អស់របស់មនុស្សម្នាក់ៗមនុស្សនោះក៏អាចកសាងកេរ្តិ៍ឈ្មោះនៅខ្លួនឯងបានដែរតាមរយៈការប្រយុទ្ធឲ្យអស់ពីសមត្ថភាពគេអាចស្លាប់តាមរបៀបមួយគឺស្លាប់ដែលបានធ្វើឲ្យព្រេងវាសនានោះទៅជាខុសវិញទូបង្គំដឹងពេកណាស់ទៅហើយថាទូបង្គំមិនមានឱកាសអ្វីនឹងប្រឆាំងតបតអរជូនបានទេទូបង្គំបានដឹងរឿងនេះអស់តាំងពីច្រើនឆ្នាំមកហើយទូបង្គំប្រយុទ្ធដើម្បីស្ដេចរបស់ទូបង្គំព្រោះអម្ចាស់របស់ទូបង្គំបានប្រគល់សេចក្តីសង្ឃឹមនៅនឹងទូបង្គំហើយទូបង្គំត្រូវតែបំពេញប្រតិយ្យាព្រះអង្គដោយសុខចិត្តបរិច្ចាគជីវិតរបស់ទូបង្គំដើម្បីព្រះអង្គសាលយាសូមព្រះអង្គជួយទូលបង្គំឲ្យបានសម្រេចផែនការនេះផងទូលបង្គំជាមនុស្សរងកម្មម្នាក់ក្នុងរយៈពេលប្រមាណម៉ោងនៃជីវិតចុងក្រោយរបស់ទូលបង្គំសូមព្រះអង្គកុំធ្វើឲ្យទូលបង្គំឈឺចាប់ក្នុងចិត្តតាមការពោសរសើរអរជូននោះអីប៉ុន្តែបើព្រះអង្គមានព្រះតម្រិះជួយបង្កើនសេចក្តីសោមនស្សឲ្យទូលបង្គំវិញនេះបានន័យថាព្រះអង្គបានបំពេញការងារដ៏ប្រសើរបំផុតគឺព្រះអង្គធ្វើឲ្យផែនការបានសម្រេចសូមមានកុំមានបន្ទូលតទៅទៀតទូបង្គំសូមអង្វរបងហើយសាលយាដល់ពេលអញ្ចឹងទៅក៏ឈប់មានបន្ទូលតទៅទៀតតាមការអង្វរករបស់រដ្ឋាយានោះទៅរដ្ឋាយារៀបចំក្បួនតបយ៉ាងប្រសើរឯយុធិសិរៈនឹងអរជូននឹងក៏រៀបកងតបជាភ្ជូហៈសម្រាប់ទប់ទល់នឹងកងតបរដ្ឋាយាវិញដែរយុធិសរៈមានបន្ទូលថាអរជូនថ្ងៃនេះប្អូនត្រូវជួបគ្នាជាមួយរដ្ឋាយាក្នុងការប្រយុទ្ធភីមៈនឹងធ្វើគុតទុរយុទ្ធជើងត្រូវតែប្រយុទ្ធជាមួយពួកទាំងអស់នោះរៀងខ្លួនអ្នកកលនឹងប្រយុទ្ធជាមួយបុត្ររបស់រដ្ឋាយាសហទេពជាមួយសកនិហើយសន្តនិកាជាមួយទូសាសនៈហើយនឹងសត្យកៃបងនឹងត្រូវប្រយុទ្ធជាមួយអាយកោអាយកាមួយរបស់គេគឺក្រតវរមៈ
ឯងពេញចិត្តពេញខ្លាំងណាស់ជាមួយទូរយោធដែលជាមនុស្សធន់អន់បំផុត
thoi bà kê kát khănông trở câu là phí chún đo khăn phú của đau. Mớ nhóm chong khuyên sẽ kê đây ông ai cho bà anh nè. Cứ đau kê an lư đầy chết đầy rồi bà anh nâng hôi từ bàn chì ai cho ca mùi rồi bà nhóm bằng ca ở miền bằng cô ở miền sân kìm đi lạng. Mốc dương bà rút khăn tố tùa. Nhóm chong khuyên thả ta anh nít khăn bà ná tư. Khăn khla bà ná tư. Nhóm tốc ô rồi chún ai nơi mùi còn lãnh sân. Mình bạch ai bà ôn nhóm nít khó chứ mùi nâng ca xâm lập ai nụ tì. Hay ra thời gian có tốt thả. Cho mình ấy cho nó bà rút khăn nha có bà rút. Ra thời gian đó mình tu bà em nít. Tiếng bàn chênh bà sơ tà ca tam tầm lọp chọp trên nếch bà cư nhìn nhóm. Trong tô tơ dư thi sẽ đẹp ông mùi rạc ca đòi dù. Đào ở rộm gặp bông ta xa lòng. Từ khăn ông ca kết khơi anh bình nít bình nút. Ta nâng tha chú phụ tử trọng nà mũi cô mình miên ở với chị cho bác lọt xo. Bọn tốt bi chùm rẻ hà rõm trên phót ốc bi cầm nét rơ vơ rơ vi tiền ni rùi hói. Ra thật giá cô tra thà dự thị xe rẻ ơi. Bọn chìa mà nụ ổn đông ở đó mà nẹ. Hói cô chìa mà hà sạch trái sắc mùi bọn phong đài. Tôi mà cũng xông xong đài văn tình yêu ca chùm phụ bọn. Đâu chờ vì rạp bọn mà nẹ thơ chùm phụ mà nẹ tiệt. Tôi một công miên sẽ cái đây đi đến nè. Đau ý ở miên ở cá. Bạn chú bóng nâng trời chậm nái bê chìa mùi khí nìa. Bóng bóng hai chìa mình chưa tê. Bạn ta tôi một công sắp bài chất mê nè. Đã lần trời bởi dọc khí nìa chìa mùi bóng khăn nông rì dạ bê khlay mùi nì. Thì ra thời gian nâng có bằng chân sơ tạc ca giang bà em lúc hai mùi. Một nâng chạp đà âm bởi dọc chìa mùi dọc thị xê rẹ. Nên chứ chạy bởi dốt, tô mùi giang rập bưng rừng ru. Ra thì giá rộng rồi bố tăng bị đam đầm bông, đào ở trời nâng bưu như bó dốt thị xe rẽ, đào chi bàn nói cho bà ông. Bà ông có cung chốc nâng lưu cả đá đi chở rốt, mình ai chở trông trô ca chư chấp nâng mục rộ bố bán. Rúi cô trông bà vị xinh nhì bỏ sân lọp mùi xinh tu, tư bà cà đào láng mình tô ca bởi dốt tiệt. Chúng ta sẽ chạy cây nâng vì đẹp sát trái ở tiết là tiết có tục một chú dự thị xe rẽ. Còn ta ra thời gian nơi xin nghiệm bằng tích sân muốn nâng bánh cầm chặt sát trái tiền nốt áo rụt rập bạc rập bài ọ. Một tốp bình nốt ra thời gian có bọc bóng ca bởi dự thị xe rẽ tầy. Còn ta rụt bếch nốt ra thời gian pra và chạy cả tế rửa đai làng vinh đòi bánh bóng bạc ca ưu tổng đế nâng áo rập bạc thu lúc thị ai cổ rồi bóng dự thị xe rẽ. Bên này dự thị xe rẽ nơi lưu rì chả rõt khuôn tập tê. Ở tiền cao tổn đẽ, tiền ác cổ, miền tài bèo lục hạt bằng nó. Đây là cầm bông hô chênh mộc bởi lạ cài. Bởi lạ bạc cài nâng. Rất là giá mình ai trông tốt lục hạt bèo nốt, bèo nốt bèo ông bàn tê. Chẳng mà nói thay tu rồi dốt nâng cứ chi bèo nốt bởi rửa thay chi bảo ôn bò rất là giá nâng. Bên tay khoan tay tu rồi dốt dự thị xe rẽ nâng ngọt đăng thay rất là giá nâng chi bông tê. Bọn cô ta lập chứ sắp phương khuôn bọn để bàn bộ phát ẩm phương này từ vinh. Phần tay phương mà đách bà ẩm phương này chứ ca chạm bạch từ hồi nụ. Bọn nơi tay bằng chân tật mục nhờ nhầm chuộm. Trong khơi dứt thị xe rẽ cục lùm phênh xâm đá tư bọn. Phần tay tư bọn bánh mà bạch chì phì. Bọn chì mùi nâng bạch xâm rù lùm sao những nhầm tích tích phong. Bọn tôi mốt trong cục bàn bánh bằng bạch lùm phênh ọc bốn tiết nâng bánh tung chơi dự thị xe rẽ nâng áo thật lẹ mọc đầy phong. Ra tài giá có bán bằng thôi là tập hiệp và bỏ dự thị xe rẽ nâng áo mọc nâng khăn ông sở thang tập hiệp chi mà nụ mà nẹ khám miên tì bưng. Đại là ai cho kì thua cốt bán đầy dạ bê tè mùi bà bệnh phần này bằng nọ. Dự thị xe rẽ có xâm lọ ra tài giá khăn ông cái đầy bì rốt chi tì bằng phót bì bù bóng ọ miên ở với chi tì bưng. Rất là giá cô trung bệnh xâm rưu đã dự thị xe rẽ đài cầm phong tà tu bà ra chay đo ở mạng nha bên này. Trung cô dô cao tôn đẻ nâng đã lưu ông xa dự thị xe rẽ bỏ tiền trung tra tha. Dự thị xe rẽ bà ông bà sốt bì bà vốn đo đoàn ở đòm nâng chi rìm cho bóng rồi bà phụ bà nà vẹ. Bà ông miên vào nạ chi sạch trầy ai tu bằng cung nít kron ta chi sâu tập bốt đo cầm sọt mà nẹ. Tạm tay bà ông trong thai dòng mấy có xóm của bà đài. Khi nông niêm chìa mà hạt sắp trái mùi ông cứ bà hai chìa ca lộn á. Đà bà ông trời tay xâm lập bà chăm mất bà ông.
ប៉ុន្តែព្រះអង្គអើយខ្លួនព្រះអង្គផ្ទាល់នេះមិនសមនឹងទូនាទីដែលព្រះអង្គបានទទួលយកនោះទេព្រះអង្គមាននិស្ស័យជាព្រាហ្មណ៍មិនសមជាក្សត្រីទេសូមព្រះអង្គកំពុងប៉ុនប៉ងប្រយុទ្ធជាមួយអ្នកទាំងឡាយណាដែលខ្លាំងជាងព្រះអង្គឯសោះកុំបបួលនរណាឲ្យមកប្រយុទ្ធជាមួយលើកលែងតែព្រះអង្គប្រកាសណាស់ថាព្រះអង្គអាចយកជ័យជំនះលើគេបាន ចឹងការពីមុនក៏រតយានឹងបានប្រើពាក្យបែបហ្នឹងទៅកាន់ភីស្មៈដែរក៏ភីមៈច្រឡំភីស្មៈផងភីមៈដែរហើយឥឡូវគឺប្រើទៅលើយុទ្ធិសេរៈទៀតហើយហើយក៏បន្តទៀតថាឲ្យយុទ្ធិសេរៈអើយសូមវិលត្រឡប់ទៅផ្ទះវិញឬក៏ទៅកាន់កន្លែងណាដែលអរជូនកំពុងប្រយុទ្ធនោះវិញទៅប្រងមិនអាចសម្លាប់រតយាក្នុងការប្រយុទ្ធតទៅបានទេគឺឌឺទៅកាន់យុទ្ធិសេរៈបែបហ្នឹង រតយាគោចាក់ចេញពីយុទ្ធិសេរៈទៅដហ3ដូចជាដើម្បីដាក់តនកម្មឲ្យខ្លួនព្រះអង្គតរតយាចាប់ដើមវាប្រហាកងទ័ពជាមួយនឹងសន្ទុះថ្មីមួយឯភីមៈនិងសត្រីអតិរតិនឹងខំប្រឹងការពារកងទ័ពឲ្យរួចផុតពីក្តីពិរោធរបស់រតយាប៉ុន្តែជាការអត់អំពើទាំងអស់រតយាយាត្រាទៅកាន់ទីផ្សេងទៀតនៃសមរភូមិឯភីមៈ ចេះតែតាមពីក្រោយព្រះអង្គជាប់ភីមៈទ្រង់ព្រះពិរោធណាស់នឹងរតយាដែលបានប្រើវិចារថ្មាស់ទេដៀលមកលើយុធិសេរៈនៅពេលដែលឃើញភីមៈកំពុងរំកិលទៅមុខតាមរតយាសាលយាក៏មានបន្ទូលថារតយានោះទតភីមៈមើលគេកំពុងខឹងនឹងព្រះអង្គខ្លាំងណាស់គេមិនដែលបង្ហាញឲ្យឃើញមុខខឹងបែបហ្នឹងទេតាំងពីណាពីណីមក ទុំគុំសំគាល់មើលភីមៈចាប់តាំងពីក្រោយការពលីរបស់អភិមានយុនិងរបស់ខតោតកាច់ដែលជាកូនរបស់គេមកតែមិនដែលឃើញភីមៈចេះខឹងអីដូចពេលនេះសោះថ្ងៃនេះមើលទៅភីមៈទុំគុំឃើញដូចជាមច្ចុរាជអញ្ចឹងទុំគុំកំពុងនឹកក្នុងចិត្តថាតើនេះមកពីហេតុអ្វីហើយរតយាក៏ថាប្រងមានបន្ទូលត្រូវមែនគេខឹងព្រោះទុំគុំទើបនឹងប្រមាថការទៀនប្ររាមរបស់គេអំបញ្មិញនេះឯង ព្រះអង្គមិនជ្រាបទេឬថាចម្ពោះពួកបណ្ឌវៈរៀមច្បងរបស់គេគឺជាព្រះរបស់គេណារៀមច្បងបណ្ឌវៈអាចបញ្ជាឲ្យមានសេចក្តីស្នេហានិងការអត់ទើខ្លួននៃពួកបណ្ឌវៈអតិរទៀតពួកនេះត្រៀមខ្លួននឹងបរិច្ចាគជីវិតរបស់ពួកគេដើម្បីប្ររាមរបស់ពួកគេនោះណាទុំគុំនឹងប្រយុទ្ធជាមួយភីមៈហើយភីមៈនឹងក៏ចេះតែឲ្យបរិវត្តសម្រុកទៅរករតយា លោកបានជាប់ដៃគ្នាក្នុងការប្រយុទ្ធហើយនឹងការប្រយុទ្ធនឹងចេះតែប្រព្រឹត្តទៅយ៉ាងយូរតាមសន្ទុះនៃសេចក្តីពិរោធរបស់ព្រះអង្គភីមៈធ្វើឲ្យរតយាវិសញ្ញ័យបងអញ្ចឹងគឺខ្លាំងមិនធម្មតាដែរដែលធ្វើឲ្យរតយាអាចសន្លប់បានភីមៈចង់កាត់ជីវហាក៏គឺអណ្ដាតរបស់រតយាដើម្បីនឹងសងសឹកឲ្យការប្រើពាក្យប្រមាថមកលើព្រះរាមព្រះអង្គ ប៉ុន្តែសាលយាមិនយល់ស្របនឹងសន្ទុះចិត្តរបស់ភីមៈទេព្រះអង្គក៏ទ្រង់ត្រាស់ថាភីមៈកំអាលតតរហោះហួសពេកជប់សិនមើលដែលព្រះអង្គបំរុងនឹងធ្វើនេះជាអំពើខុសឆ្គងហើយណារតយាបានថ្មាស់តេដៀលឲ្យព្រះរាមរបស់ព្រះអង្គហើយនេះហើយទើបបានជាព្រះអង្គប្រយុទ្ធជាមួយរតយាទាំងទទួលបានជ័យជំនះផងតែប៉ុណ្ណឹងល្មមគ្រប់គ្រាន់ហើយព្រះអង្គអាចត្រឡប់ចេញពីទីនេះទៅ ឯការធ្វើគុណរតយានោះគឺជាភារកិច្ចរបស់អរជូនទេព្រោះអរជូនបានធ្វើសច្ចាប្រណិធានថាព្រះអង្គនឹងធ្វើគុណរតយាលុះត្រាតែបានដូច្នេះហើយទុកឲ្យអរជូនសាកល្បងមើលតើគេអាចធ្វើឲ្យពាក្យសាលយារបស់គេខ្លាយជាការពិតបានឬទេសូមព្រះអង្គចាក់ចេញពីទីនេះទៅ ហើយភីមៈក៏ទ្រង់ព្រះតម្រាស់ថាព្រះវិចារបស់សាលយាពិតជាត្រឹមត្រូវមែនព្រះអង្គក៏ចាក់ចេញផុតពីមុខមាត់រតយាទៅបន្ទាប់ពីបានងើបពីសន្លប់មករតយាចង់ប្រយុទ្ធជាមួយភីមៈម្ដងទៀតហើយទុរយោធឃើញហើយនឹងក៏បញ្ជូនព្រះអនុជមួយចំនួនឲ្យមកជួយរតយាភីមៈយកប្រតិយប្រតិទុកដាក់ជាដំបងជាមួយពួកថ្មីទាំងនោះព្រះអង្គបានធ្វើគុត អនុជទុរយោធអស់ជាច្រើនអង្គដោយផ្លិចចំនួនអ្នករងគ្រោះទាំងនោះផង
រដ្ឋាភិបាលនិងសត្រីយទៀតទៀតនាំគ្នាបន្តសម្ដៅទៅរកភីមៈដែលកំពុងមានវីរៈបរោះប៉ណ្ណវៈទៀតទៀតនឹងជាប់នៅជាប់ជាមួយក្នុងការប្រយុទ្ធនឹងក៏មានលក្ខណៈជាទូទៅឡើងវិញជាថ្មីទៀតហើយពួកគ្រីកតៈនឹងតែងបង្កឲ្យមានភាពវឹកវរជាច្រើនចំពោះអរជូនក្នុងពេលធ្វើសង្គ្រាមនេះ នៅពេលណាដែលព្រះអង្គត្រូវការប្រយុទ្ធជាមួយមនុស្សសំខាន់ណាម្នាក់ពួកសង្ឃសពនកៈនឹងតែងមកបញ្ជុះព្រះអង្គឲ្យប្រយុទ្ធជាមួយហើយយាយីព្រះអង្គអស់រកមកថ្ងៃនោះក៏ដោយថ្ងៃមុនដែរអរជូនមិនអាចជៀសចេញពីពួកគ្រីកតៈដោយមិនបានកំទេចកងទ័ពរបស់ពួកនោះទេព្រះអង្គសម្លាប់បានខ្លះហើយថ្ងៃបន្ទាប់មកកងទ័ពរបស់ពួកគេនោះក៏កានចំនួនឡើង មកអុចអាលព្រះអង្គឲ្យប្រយុទ្ធជាមួយទៀតថ្ងៃនេះព្រះអង្គត្រូវទទួលការយាយីពីសុសាមាគឺរៀមច្បងនៃពួកគ្រីកតៈដែលគង់ជីវិតក្នុងចំណោមអ្នកនៅសល់ពីការធ្វើគុតខ្លះកន្លងមកសុសាមាជាអ្នកខ្លាំងពូកែមួយរូបខាងការប្រើអាវុធទិព្វអរជូនក៏ត្រូវប្រយុទ្ធជាមួយសុសាមាយ៉ាងយូរដោយទ្រង់បានកំទេច កងទ័ពសុសាមានឹងអស់ជាងពាក់កណ្ដាលលោកទ្រង់ឈ្មៀងប្រណេតតតទៅទីផ្សេងផ្សេងទៀតប្រងក៏ប្រទះរដ្ឋាយានៅពេលព្រះអង្គចាំពិនិត្យមើលស្និទ្ធប្រយុទ្ធរបស់រដ្ឋាយាប្រងឃើញរដ្ឋាយាប្រយុទ្ធជាមួយពួករិយបរោះជាប្រចាំមិត្តដោយធ្វើឲ្យពួកនេះចោះចាញ់ម្ដងមួយម្ដងមួយក្នុងអារម្មណ៍ព្រះអង្គអរជូនទ្រង់កោតសរសើរដែលចេះដៃរដ្ឋាយាជាបុនពេក ហើយព្រះអង្គទូលទៅគ្រឹស្ណាពីសេចក្តីអង្អាចនេះនឹងទ្រង់មានបំណងឲ្យសារថីនឹងបរត់ទៅប្រយុទ្ធជាមួយនឹងរដ្ឋាយាអស្វត្ថាមក៏មកបង្ហាញខ្លួននៅចំពោះមុខអរជូនពីព្រោះគេចង់ប្រយុទ្ធតទួជាមួយព្រះអង្គជាពុនពេកណាស់អរជូនត្រូវទៅយល់ព្រមហើយឆាប់ប្រយុទ្ធតទួនេះក៏ប្រព្រឹត្តទៅមិនបានយូរប៉ុន្មានផង អស្វត្ថាមបានបាញ់ព្រួញឲ្យទៅពាន់រាជរដ្ឋអរជូនជុំចិត្តនិងរកមើលអរជូនឬនីសារថីផងនឹងក៏មិនឃើញគ្រឹស្ណាទ្រង់កើតការសង្ស័យទៅលើវាសនារបស់អរជូនជាពុនពេកទើបទ្រង់មានព្រះតម្រាស់ថានេះច្បាស់ជាប្អូននៅមិនទាន់ចម្រេះអារម្មណ៍ឲ្យផុតពីសេចក្តីស្រឡាញ់ចំពោះគ្រូនិងប្អូនរបស់កូននិងរបស់ប្អូននិងកូនរបស់គាត់ទេ អ្វីៗដែលបងបានបង្ហាត់បង្រៀនប្អូនរហូតមកដល់ពេលនេះបានត្រឹមតែជាការខាតបង់និងជាការអត់ប្រយោជន៍ទាំងអស់សេចក្តីស្នេហាប្តីប្រដាស់របស់ព្រះអង្គចំពោះមនុស្សពីរនាក់នេះវាហាក់ដូចជាថ្លៃថ្លាជាងពាក្យពេចន៍របស់បងទៅទៀតឲ្យតែប្អូនបានឃើញមនុស្សពីរនាក់នេះកាលណាដៃរបស់ប្អូនទៅជាលែងរហ័សរហួនម្រាមដៃប្អូនទៅជាស្ពឹកអស់ហើយអាវុធកណ្ដវៈនឹងក៏ត្រូវទុកឲ្យសម្រាប់ស្ងៀម សុខចិត្តទ្រាំទទួលការយាយីរបស់អស្វត្ថាមនុស្សវិញបងមិនសប្បាយចិត្តទេដែលប្អូនប្រយុទ្ធធ្វើបែបនេះលេងក្នុងពេលស្លាប់រស់នេះប្អូនតែងតែធ្វើបែបនេះជារហូតនៅពេលណាដែលប្អូនត្រូវប្រយុទ្ធជាមួយត្រូនៈឬអស្វត្ថាមនោះប្អូនកុំភ្លេចករណីកិច្ចរបស់ប្អូននៅចំពេលលំបាកលំបិននេះឯងតែម្ដង ហើយអរជូនក៏មិនអាចទ្រាំនឹងបន្ទូលដាមរបស់គឺស្នាបានទេព្រះអង្គក៏ប្រយុទ្ធក្នុងទឹកប្រតិស្មោះសរនឹងយ៉ាងពេញល្បងបំផុតព្រះអង្គក៏ចាប់ទាញយកព្រួញដែលរុំរាជរដ្ឋនោះជុំជិតនោះចេញវិញរួចទើបចាប់ផ្ដើមបន្តការប្រយុទ្ធនឹងកាន់តែសាហាវឡើងព្រះអង្គប្រើអាវុធទិព្វមួយចំនួនដែលធ្វើឲ្យអស្វត្ថាមនឹងចោះចាញ់ សេះរបស់អស្វត្ថាមក៏រងរបួសហើយផ្អើដោយរត់អស់រត់ទីណាត់ទីណៃណាពូទីណាត់ទីណៃនឹងនាំទាំងអស្វត្ថាមចេញពីសមរភូមិបាត់ទៅអញ្ចឹងនៅក្នុងចម្ពោះ 5 នេះក៏អាត្មានឹងបញ្ចប់ប៉ុណ្ណេះហើយយើងនឹងចូលក្នុងចម្ពោះ 6 តែម្ដងពូគឺនៅក្នុងតង់យុទ្ធិសេរៈពូអញ្ចឹងការអានរបស់យើងនឹងក៏នៅសល់ផែជា 200-300 ទៀតនឹងចប់ហើយបងអញ្ចឹងយើងអានបាន1000 ទំព័រហើយបងក្នុងតង់យុទ្ធិសេរៈអរជូនក៏បង្វែរការប្រុងប្រយ័ត្នទៅលើវីរៈបរោះឯទៀតទៀតក្នុងជួរកងទ័ពទុរយោធស្ត្រីនៃនគរមេកធៈពនាមទន្ដៈធរៈនិងអនុជរបស់ព្រះអង្គពនាមទន្ដៈ
ត្រង់ទទួលប្រយុទ្ធជាមួយអរជូនបន្តពីអស្មថ្វំហើយការប្រយុទ្ធនឹងក៏បានបញ្ចប់ដោយអរជូនធ្វើគុតក្សត្រីទាំងពីរអង្គនេះរួចអរជូនក៏ពើបប្រទះគ្នាជាមួយនឹងពួកសង្សៈបដកម្ដងទៀតបន្តមកអរជូនត្រាស់ទៅគ្រឹស្ណាឲ្យបរិជ្ជរតសម្ដៅទៅរដ្ឋរដ្ឋយាជាប្រញាប់ដើម្បីធ្វើគុតរដ្ឋយាឲ្យបាននៅថ្ងៃនោះតែម្ដងអរជូនបានទៅដល់លមមចំពេលដែលអស្វៈថ្មំកំពុងប្រយុទ្ធជាមួយមហាក្សត្រីនៃនគរបញ្ញាមហាក្សត្រីបញ្ញាទ្រង់មានមោទនភាពនឹងដៃជះដៃរបស់ព្រះអង្គណាស់ព្រះអង្គមិនសពរតីឲ្យមានគូប្រៀបទេពួកព្រះអង្គបានវាប្រហាបានខ្លាំងក្លាលើសគេឯងទាំងអស់ប៉ុន្តែនៅទីបំផុតព្រះអង្គក៏ត្រូវអស្វៈថ្មំនឹងធ្វើគុតទៅជាហេតុធ្វើឲ្យពួកបញ្ញវៈនឹងខាតបង់មហាវីរៈបរោះមួយទៀតអរជូនក៏ឃើញថាកងទ័ពរបស់ព្រះអង្គត្រូវបានរដ្ឋយាកំទេចអស់មួយផ្នែកធំអស្វៈថ្វំក៏កំពុងព្យាយាមរកធ្វើគុតធរតលយមដែលជាសត្រូវស៊ូពុយរបស់ខ្លួនតាមការប្រយុទ្ធតទៅមួយការចូលរួមរបស់អរជូនក្នុងការប្រយុទ្ធជាទូទៅនឹងញ៉ាំងអ្នកចម្បាំងដែលកំពុងធ្លាក់ទឹកចិត្តនោះឲ្យកម្រើកឡើងវិញបីដូចជាបានទទួលជីវិតថ្មីមួយកងទ័ពប្រចាំមិត្តត្រូវបាក់រត់បាត់ជើងសព្រៀតក្នុងគណៈដែលពួកទ័ពបណ្ឌវៈនឹងចេះតែរំកិលទៅមុខសម្ដៅកងទ័ពទុរយោធគ្រឹស្ណាឃើញរាជរដ្ឋរបស់រដ្ឋយាបោះពួយចុះឡើងនៅលើសមរភូមិលឿនដូចត្រូវខ្ចោលគឺព្រះអង្គឃើញហាក់ដូចជារដ្ឋយាកំពុងរួមហៅសែនស័កសមជាមួយនឹងដៃជះដៃរបស់គេគ្រឹស្ណាទ្រង់ទោទៅរដ្ឋយាទាំងមានព្រះតម្រាស់សរសើរថាគួរឲ្យរីករាយនឹងមើលរដ្ឋយាអ្វីម្លេះគេកាន់កៅតនដាក់និងទាញសរមកបាញ់យ៉ាងញាប់ស្អេកហៅសែនរហារហូននិងសំសូនពុនពេកតែម្ដងគេមានដើមទ្រង់ធំទូលាយហើយស្អាតណាស់ខ្មោចទបដែលស្លាប់រណោករណែលនៅលើសមរភូមិនេះមួយមួយសុទ្ធតែមានពាក់សញ្ញាព្រួញដែលមានចារឹកឈ្មោះរតយាលមមដល់ពេលដែលប្អូននិងរតយាជួបគ្នាហើយថ្ងៃនេះជាថ្ងៃអង្សារបោះជាថ្ងៃអង្សារដែលរតយាត្រូវបញ្ចប់ជីវិតខ្លួននៅលើផែនដីមហាបរោះនេះត្រូវខ្សែជីវិតក្នុងកណ្ដាប់ដៃរបស់ប្អូននឹងហើយណាអរជូនតែយើងប្រញាប់ឡើងប្រញាប់ទៅប្រយុទ្ធជាមួយរតយាហើយបានឆាប់បំផុតការប្រយុទ្ធតតមួយចំនួនមិនទាន់មានចេញជាលទ្ធផលអ្វីជាស្ថាពរនៅឡើយទេក្នុងករណីខ្លះពួកបណ្ឌវៈជាអ្នកមានប្រៀបជាងនិងក្នុងករណីខ្លះទៀតនឹងពួកកោរវៈជាអ្នកមានប្រៀបជាងចំណែករតយានិងយុធិសិរៈបានជួបគ្នាម្ដងទៀតនៅក្នុងការប្រយុទ្ធតតួដែលឡាយពីគេរតយាក៏យកជោគជ័យបានលើយុទ្ធិសិរៈដោយបាញ់យុទ្ធិសិរៈនឹងឲ្យរងរបួសគួរឲ្យអនិច្ចាពុនពេកណាស់ដែលយុទ្ធិសិរៈនឹងមិនអាចស្ថិតទប់ព្រះអង្គបានផងពោលគឺទប់ខ្លួនបានផងព្រះអង្គក៏យាងទៅកាន់តង់វិញហើយប្រះព្រះអង្គទៅលើប្រតែនមិនទុំមិនអាចទ្រាំនឹងការឈឺចុកចាប់ដែលបណ្ដាមកពីព្រួយរបស់រតយាបានឡើយព្រះអង្គបានឈឺចាប់ជាមួយនឹងពាក្យចំអកលក់លើយរបស់រតយាម្ដងហើយពេលនេះយុទ្ធិសិរៈធ្លាក់ទឹកប្រតិយ៉ាងខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃព្រះអង្គតែងជួបប្រទះនឹងការមិនសពប្រតិយកាន់តែច្រើនឡើងច្រើនឡើងលើការវិវត្តរបស់ស្ថានភាពព្រះអង្គមិនចង់ឲ្យមានសង្គ្រាមនេះកើតឡើងសោះប៉ុន្តែពេលនេះដែលហេតុតែសង្គ្រាមបានផ្ទុះឡើងរួចទៅហើយព្រះអង្គមិនចង់ឲ្យការឈឺចាប់នេះពញាពេយូតទៅទៀតឡើយប្រងក៏ទ្រង់ឲ្យអរជូននឹងវាប្រហាកាន់តែខ្លាំងលើសពីពេលមុនប្រងនៅមិនទាន់សពប្រតិយនឹងរបៀបប្រយុទ្ធរបស់អរជូនឡើយទេអរជូនបានសន្យាថានឹងកំទេចពួកប្រចាំមិត្តឲ្យបានជាដាច់ខាតប៉ុន្តែរហូតមកដល់ពេលនេះប្រងមិនទាន់ឃើញអរជូនបានធ្វើអ្វីតាមសេចក្តីសន្យាឡើយផងគឺបានតែសម្លាប់ពួករេពលធម្មតានិងផ្ដួលរំលំអាយកោព្រះអង្គប៉ុណ្ណោះចំណែកអរតយាដែលជាមូលហេតុចម្បងនៃគ្រោះថ្នាក់នោះវិញព្រះអង្គមិនទាន់បានបំពេញពាក្យសន្យានេះណាបន្តិចណានៅឡើយសោះ
Prong nơi tai mình to ao ra thời gian nước miền ở cả sầm đai người đất sông ha rom tận tên pi pin sầm mồ phù mình chẳng từ ra thời gian ban như vậy cả pi prak mình đi thà giật thị sẽ rẽ xóm tai chỉ prim mình xóm chỉ sạt trời tê vận tai giật thị sẽ rẽ miền ở rom thà cả pi poran đi đơn niên đi xóm tai nâng lạc cả nã ra bỏ ở chốn chiêng ở chốn pro yết thưa ba lên lên hạ đôi chi mình chẳng pro yết sao miền tây phía miệng bản nóc là miền chợ small từ lớp bảy hà từng ngọn này ri ai nẹt con nâng xã tê vĩnh co khơi thà trung khất khom bằng prai ở phía smart phía men men bản tai trên là tập phó cứ con tua từng song kháng che tai rồi lúc một tỉnh mà đong pro tha ca cầm tịch vừa đẹp bờ rạch chấm bóng mình toàn phương ban sầm rạch nhà lòi tê thật tệ là dùng chỉ một nô mình nhé đã nợ tài xuất xoay chỉ mỗi bị xâm bọt bọc luôn chỉ nịch rì ai ở chôn bính bóng trung bị rốt chỉ mỗi thật tệ là dùng chỉ tì bóng phót nông bánh hà ni ca kết khuyên bài ở tương ní chế tài chôn mộc cô khní nông nông ả rộm rồi bọc dự thí xe rẹ ở chôn cầm phương tài bó rốt ở xâm đáy tờ rốt ra thời gian đã cầm phương khai tờ chia phê vệ cô xâm rạp con tòa bà ông ở chôn tục dự thí xe rẽ ở nơi môi cần lái nông tin nông sân hồi bà ông bàn trịp bì phì mẹ thà dự thí xe rẽ bàn dương tư xâm rạc nông tông rồi bà ông tờ hỏi đã hẹt thà ra thời gian bàn ở bà ông rôn rồi bố chia tùm ngôn hay ở chốn của miền bắc tu phim thà bông cây sen à tu một công chăng từ mưa bờ rìm rồi bắt tu một công mày lời này anh cái đó pi ban tu một công này vậy pi tu một công ban này vậy lực tật chất lực tật bờ tây bờ rìm tu một công rồi háo tu một công nâng từ lòng một tin đi vĩnh đồng bay phi diêm sầm lạp rạ thời gian bàn hay ở chốn có sôm ở phim mẹ nơi chăm tục tu nâng ca ở vi bờ hà rồi bắt phải chăm mất khán đài là bà ông dương từ căn tông đại yu thị sẽ ra nâng cấp bung nơi sầm ra lúc ở Krishna nâng ở chôn chôn tại đó khang khăn tông bà ông khơi yu thị sẽ ra cùng nơi tin nước tay một ông anh tàng lệ tật bà tây giang khăn cao bà yu thị sẽ ra khơi nhà Krishna dương chôn mốc bà ông có cọc lan bà tiên xoa cung tàng trung miên chùm nưa chạc khăn ông bà tây thà ban chia về đẹp bờ rót từng pì ăn đi một cột bờ ăn tiền bẹ cả đà cả bờ yết được chân đấy pì pro ở chốn ban thưa cột ra từ già rồi hỏi cho mỗi nâng dịch đây sừng khâm thà bờ ăn nâng từ tua đầm nâng chỉ ti đi cái đây giờ ti giờ đấy cô tra thà ô ti bồng phốt ra từ già sập bạn hỏi chỉ riêng rồi giúp ra từ già che từ thưa bông sờ mai khơi chuột rót chân nằm một hỏi bay đôi máu che tai một lon nửa pì đây chân chân à, bà ôn bàn xâm lạp ra thầy giá hoài nà, bông sắp bái chất nà. Chẳng cứ ở tôn đăng thay ra thầy giá nâng ở tôn xâm lạp tế bông. Ở chôn, bà bông mơ ta bà ôn bà dốt cho mùi ra thầy giá dòng mạch là tư. Mạch cô bà ôn xâm lạp ra thầy giá bàn. Ôi bà ôn bà vốt ấy có đâm bây xâm lạp kê. Bà bông ở sắp cổ bông mơ. Hay ra thầy giá nâng có tốt thay bà cà rô nà chì ông mạch chá. Tôi cũng có một tôn bàn chụp khía cho mùi ra thầy giá tế. Đó xa tay về đẹp bờ rõ rõ bọc bộ cao rõ vẹn chỉ trang bàn stu sti rì riêng stẹp vì mốc tu bằng cung chôm. Mà anh ơi tu bằng cung thầy chôp ra thầy gia bàn xa. Bọn tốt vì vậy bàn chục chay lơ bộ sang xa bà đạ cả rồi mốc tu bằng cung bằng bò rốt xâm đau từ ra thầy gia. Khăn ông cân ạ đà phì mẹ cầm bông rì riêng khen khuất ảnh nói cho rõ bọc. Tu rủ dốt ai nơi chôp tay mùi gần lành. Sạp tay tu bằng cung ẩn miên khơi bà ông nơi tin nô xa. Hãy phí mẹ cô bà tu bằng cung thà bà ông cầm bông rộng rộng bố hồi cầm bông xâm ra. Bố tay tu bằng cung bà rõ mong bì sọc cầm mà lập hiếp bà ông khăn bếch. Tu bằng cung có một can tiên đi sân môn nâng từ xâm lạp ra tài giá nơi ai xa mô rộp hô mẹ nô huynh. Xong bà ông bà tiên bò ai tu bằng cung mộc môn nâng tu bằng cung chanh từ thua bà đại bát cá to tới tiệt. Dự thị sẽ ra đó lưu bạp nâng tới tới chức khó bà tây dàng chức khăng nâng bò rà miên đi đã thua ai bà ông tụp bà bì rốt lệnh bàn hay trung ổ tiên bà bì cha đã xanh khó khấu tới ổ rà chun đòi tế điêu thà
អញ្ចឹងដែលឯងកណ្ដាវត្តកណ្ដាវៈនៅនឹងដៃសពថ្ងៃគឺបានត្រឹមតែសម្ញែងត្រឹមតែអតបតែងលម្អខ្លួនឯងប៉ុណ្ណោះទេឬឲ្យកណ្ដាវៈនឹងមកអញវិញបើឯងធ្វើប៉ុណ្្នឹងមិនកើតទេទុកឲ្យឯងទៅសម្រាប់រដ្ឋាភិបាលខ្លួនឯងវិញម្ដងមើលបងឲ្យអរជូនដល់លឺអញ្ចឹងអញ្ញែងអញ្ញែងហ្នឹងទៅក៏ទ្រង់ពិរោធនឹងវិចារណ៍របស់ព្រះរាមណាស់ គ្រឹស្ណាយល់ស្ថានភាពនេះភ្លាមក៏ទៅជួយអន្តរាគមជាមួយនឹងព្រះបន្ទូលផ្សះផ្សាថាអរជូនប្អូនមិនឃើញយុទ្ធិសិរៈត្រូវរងរបួសនឹងអាវុធរបស់រដ្ឋាភិបាលទេឬគឺរសារការរងរបួសនឹងហើយដែលប្រតីព្រះអង្គទៅជាឆេវឆាវបែបនេះតាមការពិតព្រះអង្គចង់បញ្ញាក់ស្មារតីរបស់ប្អូនឲ្យឆាប់អនុវត្តគម្រោងនេះទីតើអញ្ចឹងហើយបានជាព្រះអង្គប្រើវិចារធ្ងន់ធ្ងន់ខុសពីធម្មតាបែបនេះដាក់ប្អូន អញ្ចឹងរឿងមហាភារតៈយើងបងមហាភារតៈយុទ្ធនឹងយើងនឹងបញ្ចប់ប៉ុណ្ណេះសិនហើយនឹងជួបគ្នានៅក្នុងភាគក្រោយៗទៀតគណៈអញ្ចឹងជាចុងបញ្ចប់ខ្ញុំបកកណាអាត្មាភាពក៏សូមក្រាបថ្វាយ